ាព្រះនាមគីដារ៉ាជាសមណនិស្សិតនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាមកពីថ្នាក់ចរិយាវិទ្យាមានកិត្តិយសសំទូប្រគេននិងជម្រាបជូនអំពីជីវប្រវត្តិសង្ខេបនិងស្នាព្រះហស្តរបស់ព្រះធម្មវិបស្សនាសមុនធឿនកេតុធម្មោអធិបតីពុទ្ធមណ្ឌលនិងជាអគ្គនាយកវិបស្សនាធុរៈសិក្សានៃព្រះរាជាណាចក្រកម្ពុជាដែលមានខ្លឹមសារតាមលំដាប់លំដោយដូចតទៅព្រះធម្មវិបស្សនាសមុនធឿនប្រសូតនៅថ្ងៃច័ន្ទ300ខែផល្គុនឆ្នាំវកអត្តសកពុទ្ធសករាជ2499ត្រូវនៅថ្ងៃទី18ខែមីនាឆ្នាំ1957នៅភូមិរកាកោងឃុំរកាកោងស្រុកមុខកំពូលខេត្តកណ្ដាលក្នុងត្រកូលកសិករញោមប្រុសនាមពុយសំញោមស្រីនាមកៅស៊ីមព្រះអង្គមានបងប្អូនបង្កើត4នាក់ព្រះអង្គជាកូនទី3អំពីវ័យកុមារភាពកុមារសមុនធឿនគឺជាកុមារមួយរូបដែលមានអត្តចរិតនិងអកប្បកិរិយាថ្លៃថ្នូរទន់ភ្លន់សុភាពរាបសារចេះគោរពឪពុកម្ដាយចាស់ប្រតិចារគួរជាទីស្រឡាញ់រាប់អានលុះមានវ័យល្មមសិក្សាមាតាបិតាបានបញ្ជូនឲ្យទៅសិក្សារៀនសូត្ររហូតបានដល់ថ្នាក់ទី3មុនព្រឹត្តិការណ៍ថ្ងៃ17មេសាឆ្នាំ1975អាយុ19ឆ្នាំនៅក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃនៃបងប្រឡាយពុជសាសយុវជនសមុនធឿនត្រូវបានជំនះចេញពីទីក្រុងភ្នំពេញដោយជាប្រជាជនទូទៅដែរនៅថ្ងៃរំដោះ7មករាឆ្នាំ1979ទើបត្រឡប់មករស់នៅស្រុកកំណើតហើយបានជួបជុំឪពុកម្ដាយបងប្អូនវិញអំពីជីវិតផ្ទាល់និងប្រវត្តិនៃការសិក្សាដោយមានសទ្ធានិងសុឆន្ទៈចំពោះព្រះពុទ្ធសាសនានៅឆ្នាំ1980យុវជនសមុនធឿនមានអាយុ24ឆ្នាំក៏បានសម្រេចចិត្តចូលសាងភ្នោះបួសជាសាមណេរនៅក្នុងពុទ្ធសីមាវត្តកែវមណីជូតក្នុងសំណាក់ព្រះឧបជាព្រះនាមគង់ពេញនៅឆ្នាំ1981ព្រះជន្ម24វស្សាបានបំពេញឧបសម្បទាជាភិក្ខុភាវៈនៅក្នុងពុទ្ធសីមាវត្តខូសេតាមក្នុងសំណាក់ព្រះឧបជាព្រះនាមគង់ណែមនិងព្រះឧទេសាចារ្យព្រះនាមជួនសំអូនហើយព្រះឧបជាបានឲ្យបព្វជិតនាមថាកេតុធម្មូបន្ទាប់ពីបំពេញឧបសម្បទាមកព្រះភិក្ខុសមុនធឿនបានបំពេញការព្យាយាមរៀនសូត្រធម្មវិន័យថ្នាក់ត្រីថ្នាក់តូនិងថ្នាក់ឯកចប់ដោយបរិបូរមិនតែប៉ុណ្ណោះព្រះអង្គបានសិក្សាចេះចាំវេយ្យាករណ៍បាលីនិងយល់ដឹងផ្នែកវិបស្សនាធុរៈបានយ៉ាងល្អប្រពៃដោយមានសមត្ថភាពនិងទេពកោសលព្រះភិក្ខុសមុនធឿនត្រូវបានគេនិមន្តឲ្យធ្វើជាគ្រូធម្មាចារ្យនិងអ្នកសំដែងព្រះធម៌នៅតាមកម្មវិធីបុណ្យនានាស្ទើរគ្រប់ទីកន្លែងព្រះអង្គគឺជាព្រះសង្ឃមួយអង្គដែលមានវីរិយភាពខ្លាំងក្លាបំផុតចំពោះវិស័យអប់រំជាពិសេសការរៀនសូត្រផ្ទាល់ខ្លួនរបស់ព្រះអង្គតែម្ដងជាក់ស្ដែងព្រះអង្គបានប្រឹងប្រែងសិក្សារហូតបានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកទស្សនវិជ្ជាព្រះពុទ្ធសាសនានៅពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជហើយបានទទួលសញ្ញាបត្រនៅឆ្នាំដែលព្រះអង្គអនិច្ចធម្មស្នាព្រះហស្តរបស់ព្រះអង្គទន្ទឹមនឹងការងាររៀនសូត្រនិងការអប់រំបង្រៀនធម៌និងវិបស្សនាធុរៈដល់ពុទ្ធបរិស័ទព្រះអង្គបានដឹកនាំកសាងនៅថាវរៈវត្ថុផ្សេងៗជាច្រើនរួមមានការកសាងកុដិសាលានិងព្រះវិហារជាដើមជាងនេះទៅទៀតព្រះអង្គបានរៀបរៀងនិងចងក្រងសៀវភៅចំនួន14ក្បាលរួមមានសៀវភៅសមថៈនិងវិបស្សនាកម្មដ្ឋានជាដើមព្រះភិក្ខុសមុនធឿនអាចត្រូវបានចាត់ទុក
ថាជាព្រះសង្ឃគំរូមួយព្រះអង្គក្នុងចំណោមព្រះសង្ឃជនជាតិខ្មែរដែលមានសមត្ថភាពដ៏ទៅទៀតទោះបីជាព្រះអង្គអនិច្ចធម្មទៅក៏ដោយក៏ប៉ុន្តែកតនាមស្នាព្រះហស្តនិងវីរភាពរបស់ព្រះអង្គនៅតែស្ថិតនៅក្នុងក្រអៅបេះដូងរបស់ពុទ្ធសាសនិកជនទូទៅក្នុងការបដិបត្តិតាមដើម្បីបានជាប្រយោជន៍តរៀងទៅ។